គោខានជួងនេះយូរជួយមកក៏ឃើញនៅក្នុងបាត់ចម្រៀងឥឡូវឡើងនៅកែវណាហើយមកណាហើយតាតាណាមិញអត់ទេមិញចេញពី Eon ប៉ុន្តែម៉ូតូខ្ញុំមកទុកនៅហ្នឹងអូហើយចង់និយាយថាខានជួបយូរមិញនៅស្គមដែរអញ្ចឹងប្រាក់អើយស្គមស្គមខ្ញុំមិនក៏មិនធាត់ដែរមិនដឹងធ្វើម៉េចវិញអត់ព្រមញ៉ាំអីច្រើននេះអត់ទេញ៉ាំដែរប៉ុន្តែប៉ែតគេថាខ្ញុំមនុស្សខ្ញុំគឺស្គមខ្ញុំអត់ស្អាតចាំអូខ្ញុំស្ដាយកោស្ដាយកោស្វែកស្វែកបាទឡើយមកជើងពីបាត់មករ៉េបមកស្ទាយពីស្ទាយមកមានអីអត់មានជើងបាត់ហ្នឹងផង reloading reloading loading loading ចាំហើយយកមកស្លេលើនេះមកអអអពីស្ទាយអយេយេអអូ let's go អអអតាតើនេះក្តៅខ្លាំងណាស់វាដូចខ្ញុំកំពុងឈៀងខំធ្វើយ៉ាងណាក៏នឹកគេមើលលោកនាងអង្គុយផឹកកាហ្វេហើយអានរឿងនេះទៀតប៉ុន្តែអ្នកខ្លះគាត់នៅតែមើលមុខលោកនាងអ៊ីយ៉ាអាហើយខ្ញុំមិនដឹងជាយ៉ាងណាព្រោះតែប្ររោនេះគឺទៅតែឈៀងអង្គុយក្នុងឡានហើយមេឃនេះត្រជាក់ណាស់ក៏យេត្រជាក់ក្រៅវាក្តៅហើយដូចមកចាស់យេយ៉ាងណាពេលនៅ4អ្នកអាយ៉ាឈឺហាត់ថាព្រោះថាអត់មានស្រីនៅអង្គុយក្នុងកាយយ៉ាអូបានគួយយ៉ាងណាតិចប្រយ័ត្នរង្គើកុំជិះខ្លាំងពេកកុំឲ្យលើកើដាក់កៅពីកៅកុំធ្វើមុខស្លេស្លើផឹកស្រាឬក៏ផឹកប៊ីយើងអូណាទៀតអោអោអោអូខេអោចុះជេសដាអោជេសអោមានមុខមានប៉ូលីសអង្គុយក្រោយ3នាក់ប្រយ័ត្នប៉ូលីសចាប់វាខុសច្បាប់ណាអ្នកយើងក៏ភ័យព្រោះថាលើកក៏ពេចគាត់មានប៉ូលីសទេចឹងយើងធម្មតាទៅអូឡាយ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 យេចាំសុខសួស្តី M Jam ខ្ញុំនេះមីងម៉ៃណេមវ៉ាន់ជេស្តាជាមួយក្រុមខេមបូឌាវ៉ៃណឺលយអស្ចារហើយខ្ញុំក៏លយដែរហើយគាត់ក៏លយដែរយើងលយមិនធម្មតាយេបាទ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 យ៉ាលយអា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  freestyle session is over អត់បានស្ងពីបងទេជើងមិនយក This is the size called my shell fight for that white gold This was the good girl Say what's a beat Starting Violent Living out to the city Got trust song Gonna say the wrong Gotta keep myself so pretty I'm too hot Hot damn Got the police and the fireman I'm too hotHot damn! Don't believe me, just watch. Don't believe me, just watch. Wow! Don't believe me, just watch. Don't believe me, just watch. Come on! Don't believe me, just watch. Don't believe me, just watch. Hey! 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 Now stop. Wait a minute.If I got away, tell me today, tell me honestly, would you still love me the same? If I showed you my flaws, if I couldn't be strong, tell me honestly, would you still love me the same? My own, and end of my day, tell me honestly.Would you still love me the same? If I couldn't be strong, tell me how to be strong. Tell me honestly, would you still love me the same? Ah, okay. Yeah. Tao ban này, vậy ha. Đẹp đà. Bát. Tầm chân bát thôi rồi.Bạn chân bắt đi kì bắt đi kì nhìn sna cái nhìn sna nhưng chừng nhưng chưa tha miên là score trở nà đúng rồi nhưng khuyên cái sđau là hột tại nhưng mà đặng cho nó chương ấy tới mà xua chắc đai ផ្ទាល់ហ្មងអូហើយចឹងយើងសួរមកចាក់គេផ្ទាល់ហ្មងហើយហើយហើយបាត់គេ score ច្រើនហើយយើងអត់ដឹងចង់និយាយមកបាទនិយាយមកចង់សម្លាប់ខ្ញុំហ្មងចង់និយាយតែឡើយជើងបាត់ហ្នឹងហ្មងនិយាយច្រើនមែនចាក់ចាក់បាត់ជំនាញហ្នឹងឯងនេះឥឡូវបើបាត់ហ្នឹងចុចបាត់គាត់ឥឡូវបាត់ហ្នឹងមាននៅក្នុង MJM ទៀតអូឡូអេមកាគេយ
ខ្ញុំចូលទួអូជៀនរបស់ទួសុខហើយទៅបានសុខហើយងាប់បាត់អញងាប់បាត់តែយើងអាចងាប់មែនមិនស្ងាត់ស្ងាត់ឡើយបាទជិនតែនៅចុងតែរូបអូននៅចាំអូនមកថែចាំមើលរងខែម៉ោង2:10ជាងអត់បានបាយអូនទេសាបាយអត់តោះបាយតោះតែទេសាឯងភេទេសាភេទេសាភេឯងតារជំនាញតារជំនាញអូលួយបានច្រើន3ទាំងមូល3ជុកជុកល្បីមិនល្បីមិនសំខាន់សំខាន់គាត់មានលុយអេអត់មានលុយមិនមែនជឿចឹងមិនជឿចឹងមិនជឿទេឥឡូវចេះស្ដាយជួបគ្នាម្ដងជួបគ្នាម្ដងចាបើហ្វេនហ្វេនកំសត់ហ៎ជុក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 អូលីស៊ីតណៃដូidol មិន idol មិនសំខាន់សំខាន់លុយប្រើការផងហ្នឹងឥឡូវអត់អីអត់អីចេះសាអត់អីណាពូយើងអត់អីអត់អីអត់អីចឹងចឹងចឹងយើងបាយហើយហ៎ជុំនេះអត់អីអត់អីចេះណាអត់អីអត់មានអានេះណាឡើយណាហ្នឹងណាស្រួលណាស់អត់អីអត់អីហ្នឹងឡើយមកដល់ឡៃដើមវិញណាដល់ឡៃដើមវិញហ្នឹងហើយអត់អីអត់អីអត់អីណាហើយមកយកខ្ញុំមកអត់អីអត់អីចុះសិនចុះសិនអូខេចុះចុះអេឡានគេមកឡានគេហ្នឹងហើយចុះណាអត់អីបាយបាយបាយណាស់ហ្នឹងហើយណាស់ហ្នឹងហើយ
DJ Miley. Drop the beat. Yeah. Oh, playing come on. Trời má là thế. Bắt chân chân start freestyle mà nè. Thấy chưa nè. Okay. Freestyle là một freestyle cam. Okay. Okay. Ta ta listen up. Yeah, yeah. Ta tên mục, anh chuyên trời xong rock. Ta tên mục, anh ôn trời trong tàu là chỉ là chỉ mùi bong, em bong lâu sân hạt. Chia bong buôn bạc nhẹ chỉ mùi DJ Miley. Lâu hỏi cha mùi bong mà đà. Ta tên mục chia mùi cầm với thi em jam. Và mong sport off, lôi lôi mềm tên. Nhưng chỉ là từng ọc nia, nhưng lâu chừng ọc nia. Rất thằng sợ chỉ chuốt, thầy xa tạp lịch bia buồn. Nhưng mình buồn sân ngon tràn, chừng mà rock ọc nia. Slap em jam hai mà chắc đi chỉ mùi nia. Aside, you better take the needle off now. Better take the needle off. Let's go. I'm done 18. You like it? Don't subscribe, yeah? Good. Not subscribe, yeah, man. Subscribe, dương chiêng khnê hay ba lấy cái chiêng miếng cái đó cái chiêng miền miền bác âm chém mà rạc à không em chém cho chô plop cho bác cho ta dương lử bác em chém chiêng rạo kia nó khnê nó em chém ok chiêng sada mấy nhở chô mấy nhở chô cái nào that is new release man yeah ok lử không bật chút à nghe bằng rạo kia ok giá mình chiêng sada mà từ một tiếng nữa bật mà DJ mà che chuyển bật ấy chị che tí tĩnh nè bật nè ok favorite okay. Okay, favorite singer DJ mà lý che chuyển là lấy ôi sao tao hát lấy nhóm á sao tao mà sao che chuyển mày lại chuẩn bị ạt chiếc đi che style tê bạn che ta luôn ok I won't see the time on my own. I never thought I'd need you there when I cry. The day feels like tears when I'm alone. And the bed that you lie is made up on your side. Long snipe, okay, long snipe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 ,
ពួកឯងអត់សាច់ចេះឈៀងហ៎ចេះស្ដាប់តើអត់ចេះឈៀងបាត់ហ្នឹងតែ1 2 3 4 5 6ទៅមុខអាឡើងបោះស្ទួយខ្ញុំឈៀងខកអាឈៀងនឹងត្រូវអេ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 ស្ទួយវិញអើជួយអ្ហាវ៉ាល់ណាស់ឡើយអរស្តាយគេដាក់ឈៀងចឹងវិទុរែបណាអត់រែបណាវិទាជេថាទៅអត់កើតហ្មងរែបខំវិទុតែឡើយឆ្ងល់ដែរនេះខបៃព្រាមប្រហែលតិចសោះហើយរែបអត់លួយណាវិស្តាយគេទេស្តាយគេគេបង្ខំឥឡូវយើងគិតមិនឯងបាត់ហើយខ្វល់ចឹងហ่ะដាក់ចាញ់ទៅដល់ស្រីចាញ់មកអ่ะស្រីចាញ់អើទៅណា